បាទសួស្តីបងប្អូនទាំងអស់គ្នាបាទនៅពេលនេះជួបជាមួយខ្ញុំបានបារាំងភាសាទៀតហើយបាទបាទនៅពេលនេះយប់បន្តិចហើយបាទអញ្ចឹងខ្ញុំមានជាពេលមកក្នុងការរៀបចំវីដេអូមេរៀនបន្ថែមណាអញ្ចឹងថ្ងៃនេះគឺយើងរៀនអំពីការសែល motion របស់មុខណាអញ្ចឹងមុនហ្នឹងយើងរៀនអំពីការ keyframe អីយើងស្វែងយល់អស់ហើយណាអញ្ចឹងបងប្អូនអត់តន់បានយល់ទេអាចមើលមេរៀនក្រោយណាមេរៀនបន្ទាប់ខាងក្រោយហ្នឹងបាទអញ្ចឹងឥឡូវយើងទៅមុខទៀតណាអញ្ចឹងឥឡូវនេះយើងមកបើក motion របស់គាត់ណាបើក motion face បាទច្រឡំ click motion មិញ motion face បាទនេះគឺ view void clip ហើយនិង face stop clip ណាអញ្ចឹង face motion នេះគឺមាន face transform deform មិញហ្នឹងគឺយើងបើកទៅប៉ុណ្្នឹងបានហើយបាទដូចថា transform deform ហ្នឹងគឺវាគ្រប់គ្រងទាំងអស់ហ្នឹងហើយណាអញ្ចឹងអូខេអញ្ចឹងនៅក្នុងការ export អញ្ចឹងខ្ញុំបញ្យល់អំពីការ click clip ណាអញ្ចឹងការ click clip គឺ motion របស់គាត់ហ្នឹងគឺអាចទាំងនេះណាទាំងនេះអញ្ចឹងយើងអាច click ទាំងអស់ហ្នឹងគឺយើង right click ណាយើង right click ហៅថានេះ export facial motion អញ្ចឹងជាទូទៅកាលណាយើង export ធម្មតាអា export នេះគឺ export មានពាក់ព័ន្ធមុខទេណាគឺ export តែ motion ទេបើថាគឺជាសកម្មភាពរូបរាងណាហើយបើ export perform បានតែទាំងអស់ទាំងមុខទាំងខ្លួនទាំងអីណាហើយក្នុងនេះគឺយើង export តែមួយគឺ export facial motion ណាគឺយើង export មុខបាទយើងចង់បានមុខគាត់អញ្ចឹងយើង export ចេញមកបាទអញ្ចឹងយើង save ចូល desktop ឬក៏អីមួយបាទអូខេមុន export គឺខ្ញុំបញ្យល់មួយទៀតណាទីមួយទៀតគឺយើង right click ទៅប្រើនេះ add to action menu បាទ add to action ហ្នឹងបានន័យថាបើមានសំឡេងមានអីទាំងអស់ណាមានទាំងការធ្វើកាយវិការមុខធ្វើទឹកមុខណាសន្ទុះធ្វើទឹកមុខឬក៏កាយវិការហ្នឹងគឺ add to action ហ្នឹងគឺទាំងអស់ណាបាទអញ្ចឹងខ្លះគេធ្វើ motion តែដងខ្លួនឬក៏ដៃក៏មុខឯតិចតួចណាតែគេអត់អាចសំឡេងតែ export នេះគឺរួមមានសំឡេងចូលបាទអញ្ចឹងយើង export ទៅឥឡូវយើងចូលទៅ export facial motion ណាយើង export មកអូខេឥឡូវខ្ញុំដាក់ទីតាំងមួយណាលើ desktop ចុះចូលហោឥឡូវខ្ញុំថា face ណា face testing អូខេ face testing ខ្ញុំ save គឺនៅក្នុងនេះគឺខ្ញុំបានដាក់ចូល custom ទេដោយសារខ្ញុំអត់បាន add ចូល custom ណាអញ្ចឹងកាលណា add ចូល custom facial motion នឹងចូល custom អូខេមួយទៀតខ្ញុំ add ចូល custom ឲ្យយើងមើលណាគឺ animation custom បាទ motion អញ្ចឹងយើងមើលអំពីការ face ណា face ខ្ញុំដាក់ story face ណាអញ្ចឹងខ្ញុំ add new folder នៅក្នុង face មួយមកថា face បាទ testing ណា face testing បាទ testing បាទបើជិះ say ខុសហ្នឹងបាទអត់អីខ្ញុំអូខេអញ្ចឹងកន្លែងនេះខ្ញុំ right click ខ្ញុំយក find កន្លែង folder របស់គាត់ណា folder testing នេះខ្ញុំចុច double click មក copy ឲ្យលើនឹងណា copy បាទខ្ញុំបិទណាខ្ញុំ export មកសារទៀតណា export facial motion បាទខ្ញុំផាសកន្លែងនេះណាផាសថា destination ណាយើងទាំងអស់គ្នារៀន computer យើងដឹងណាបាទអញ្ចឹងខ្ញុំបាយបញ្យល់ឲ្យយើងទៀត save បាទអញ្ចឹងខ្ញុំដាក់ថា face ft ណា ft sale អញ្ចឹងវារត់មកនេះណាគ្នារត់មកហ្នឹងអូខេអញ្ចឹងកាលណាយរត់មកហ្នឹងរៀបថាខ្ញុំ right click to remove ណាអញ្ចឹងដងខ្លួនបាទឥឡូវខ្ញុំ undo សិនណាសុំទោសយើងលឿនបន្តិចអញ្ចឹងខ្ញុំទាញមកគឺមានដៃមានជើងបើខ្ញុំចង់ទៅមាននិយាយណាមានដៃធ្វើកាយវិការដៃជើងនិយាយមុខមាត់អូខេអញ្ចឹងខ្ញុំ remove action គាត់ណាមក keyframe ទី1បាទខ្ញុំ remove គាត់បន្ទាប់មកខ្ញុំចាប់ ft នេះចូលអញ្ចឹងផងបងអញ្ចឹងយើងគួរទៅឬមិនទៅបងបើខ្ញុំចង់ទៅលេងណាបងបាទឃើញទេអញ្ចឹងមិនថា facial motion គឺវាមានទាំងសំឡេងទៀតបាទអញ្ចឹងកាលណាយើង add បាទ export បាទបើមិនជាយើងអត់ចង់បានសំឡេងមកខ្ញុំ undo បាទ undo បាទអឺ undo មួយទៀតបាទ undo បើមិនជាយើងអត់ចង់បានសំឡេងគឺយើងលុបសំឡេងគាត់ហើយយើង export មកបានដូចគ្នាណាក៏ប៉ុន្តែគាត់ថាមាត់អត់មានកាយវិការគឺមានទឹកមុខណាទឹកមុខអីយើងអាចសម្លេងក្រោយទៀតបាទអញ្ចឹងវាងាយស្រួលណាងាយស្រួលសម្រាប់យើងបាទអញ្ចឹងឥឡូវយើង testing អំពីការ export performance ណា export performance ហើយជាមួយនឹងបាទនេះក៏ខ្ញុំចង់ម៉ោងណាចង់ម៉ោងគឺយើងអាចចប់ហើយណាអញ្ចឹងយើងដឹងហើយ export facial motion បាទអញ្ចឹង export performance បាទហើយនឹង add to action menu នឹងខុសគ្នាមិនណាអញ្ចឹងយើង addexport មកបាទអញ្ចឹងខ្ញុំដាក់ទៅបាទខ្ញុំដាក់ទៅក្នុងនេះបាទ performance បានន័យថាគឺ animate ចូល performance នេះណាចូល performance នេះ
โอเคจังผู้ฟังมาញុំ right click មួយទៀតមកថា fast testing next testing โอเค testing បាទបើកវាហើយយើង copy link បាទ right click យក file បាទអញ្ចឹងខ្ញុំចូលមួយទៀតហ្នឹងជួយ copy បាទអញ្ចឹងខ្ញុំចូល cartoon number 4បាទ right click យក export to format អានេះខ្ញុំចង់ប្រៀបធៀបឲ្យមើលទេណានេះបើកក្នុងកញ្ចក់ចង់មកបាទអញ្ចឹងយើង save បាទហើយតើមកយើងដាក់ ft02 មកបាទ02នៅពេលហ្នឹងបាទគឺយើងឃើញ save ចូលណាឃើញ save ចូលហើយមួយទៀតយើង add to action បាទយើង right click សំទុនណា right click add to action menu បាទអញ្ចឹងកន្លែងនេះគឺ ft បាទយើងដាក់ថា03ចុះណា ft03 អញ្ចឹងយើង right click remove ណា right click remove បាទ right click remove animate វាតើមកយើងចាប់អានេះចូលណាចាប់ចូល performanceអញ្ចឹងផងបងអញ្ចឹងយើងគួរទៅឬមិនទៅបងបើខ្ញុំចង់ទៅលេងណាបងបាទឃើញទេគឺមាន animate ក្នុងហ្នឹងបាទ animate ក្នុងហ្នឹងស្រាប់អូខេអញ្ចឹងខ្ញុំប្រើមួយទៀតបាទខ្ញុំ remove មួយសារទៀតណាខ្ញុំ remove option មួយទៀតខ្ញុំប្រើអាកន្លែងខ្ញុំ export ចូលទៅ action menu អញ្ចឹង ft អញ្ចឹងវាខុសគ្នាមិនមែនមើលអញ្ចឹងផងបងអញ្ចឹងយើងគួរទៅឬមិនទៅបងបាទខ្ញុំចង់ទៅលេងណាបងបាទអញ្ចឹងវាខុសគ្នាតែ click action ហើយ click ft03 ណាហើយ performance របស់វាគឺ export តែមួយណាអញ្ចឹងបាទនេះថាការ export គឺ export performance គឺយើងអាច export ចូលមក custom ណាហើយមកទៀតការ export បាទ export add to action menu បាទនេះថាយើង export performance នេះចូលទៅ action menu ណាអញ្ចឹង export performance មាន export ចូល folder បាទហើយនឹង add to action menu ណាអូខេ facial motion បាទ facial motion គឺយើង facial motion បាទនៅក្នុង custom ណា custom បាទអញ្ចឹងយើងដាក់ motion ណា motion ដែលជា face នេះ face របស់យើងណាបាទ face របស់យើងគឺ motion អូខេអញ្ចឹងពីខាងនេះទៅប៉ុណ្ណឹងបាទអញ្ចឹងជួបខ្ញុំម្ដងថ្ងៃនេះបាទយើងបានរៀនយល់ដឹងអំពីការ export performance ហើយនិង export motion face special motion ណាបាទអញ្ចឹងយើងយល់ពីហើយបាទហើយ trend export ធម្មតាបាទថា export motion គឺ export ធម្មតាអញ្ចឹង export តែកាយវិការទេណាត្រឹមនេះបាទ export តែសកម្មភាពកាយវិការរបស់គាត់ទេទឹកមុខឬក៏ស្អីក៏អត់មានទេណាបាទអញ្ចឹងខ្ញុំបានម្ដងក៏សូមជម្រាបលាឲ្យ complete ជួយ subscribe ហើយ like ខ្ញុំបាទបាទដើម្បីទទួលបានវីដេអូបន្ថែមទៀតបាទអញ្ចឹងវគ្គក្រោយយើងនឹងចូលធ្វើរឿងប្រេងបាទនិទានតែម្ដងបាទអញ្ចឹងយើងដើមរៀបរៀបចំឆាករៀបចំអីអាចវីដេអូចប់បើថារៀបវីដេអូមួយនឹងអត់ចប់យើងបន្តទៅទៀតណាដើម្បីយើងចាប់ចំហើយខ្ញុំបាននឹងធ្វើវីដេអូអីផ្សេងផ្សេងទៀតបាទពីព្រោះនៅក្នុងនេះវគ្គនេះគឺយើងរៀនឲ្យចប់ដើម្បីទីមួយយើងអាចសាកល្បងណានៅក្នុងការធ្វើ animate ឲ្យយើងយល់ថាយើងត្រូវធ្វើតុក្កតាវាមិនណាយើងធ្វើកាយវិការវាមិនហើយយើងដាក់សំឡេងវាមិនបាទអញ្ចឹងដាក់សំឡេងយើងដឹងហើយណាមុនវគ្គមុនខ្ញុំដាក់ហើយគាត់ថាយើងចង់ឲ្យជាសំឡេងទូចឲ្យស្រួលយើងនឹងបន្តិចយើងត្រូវកាត់បន្ថែមនៅក្នុង Adobe Audition ឬក៏មិនទៀតបាទអញ្ចឹងជួបគ្នាបន្តទៅទៀតបាទអញ្ចឹងខ្ញុំមិនបារម្ភអរគុណបាទរកកំហុសឆ្គងសូមកាន់តែអភ័យទោសហើយបាទជាចុងក្រោយគឺ complete ជួយ subscribe ម្នាក់មួយផងណាបាទដើម្បីលើកទឹកចិត្តខ្ញុំបាទធ្វើវីដេអូបន្ថែមទៀតបាទអញ្ចឹងខ្ញុំបាទមករាំងបាទជម្រាបលាបងប្អូនអរគ្នាបាទ